ការពុទ្ធធ្មេញបានខ្ល้ายទៅជារឿងធម្មតាទៅហើយនៅក្នុងសម័យនេះព្រោះបច្ចេកវិទ្យាកាន់តែទំនើបប៉ុន្តែមានភ័ស្តុតាងដែរបង្ហាញថាការពុទ្ធធ្មេញគឺមានតាំងពីសម័យបុរាណកាលមកម្លេះវាຝាប់តើដូចជាគួរចម្លែក ដែលកំណត់នៃការពុតថ្មនេះត្រូវបានរកឃើញតាំងពីវັດតវតមុនមុនព្រោះមនុស្សសម័យមុនក៏ចង់បានថ្មត្រង់និងមានស្នាមញញឹមល្អអរិយចោលផងដែរប៉ុន្តែពួកគេបានធ្វើវាដោយឧបករណ៍ចម្លែកចម្លែកយោងទៅតាមការរកឃើញរបស់ខាងបុរាណវិទ្យាគ្រោងឆ្អឹងមัมមីមួយចំនួនត្រូវបានគេរកឃើញមានបំណៃដែលជាប់នឹងថ្មរបស់ពួកគេអ្នកស្រីជ្រាវបាននិយាយថាខ្សែដែលធ្វើអំពីស្បែកស្វាត់ត្រូវបានគេហៅឈ្មោះថាពូវៀនឆ្មា ត្រូវបានគេយកមកភ្ជាប់ទៅនឹងថ្មវិញហើយក៏មានភ្នោមួយនៅក្នុងប្រទេសអេវីបដែលត្រូវបានគេរកឃើញថាស័កសពនោះយកលួសមាសចងថ្មទាំង៣ឲ្យត្រង់នៅសម័យនោះមិនមានការជឿនលឿនណាមួយក្នុងវិធីដំរំថ្មនោះទេរហូតដល់ហ្វាតវ៉ាទី18នៅក្នុងឆ្នាំ1728មានវិភលមួយដែលមានចំណងជើងថាប៉ែតថ្មបាននាយអំពីឧបករណ៍មួយដែលមើលទៅដូចជាសម្រាប់ការពៀថ្មនឹងជួយឲ្យថ្មស្ថិតនៅក្នុងទីតាំងត្រឹមត្រូវ ក្រោយមកនៅក្នុងឆ្នាំ1757គេបានកែសម្រួលឧបករណ៍នោះឲ្យប្រ ፋ លជាងមុនហើយបន្ថែមទាំង frau ជ្រียวឃើញថាថ្មិញតัวគួរតែត្រូវយកចេញដើម្បីជិះវៀងនៃការកើនឡើងនៃថ្មិញនៅដើមទសវត្សរ៍1900ការពុតថ្មិញបានคล้ายទៅជារឿងមួយដែលពេញនិយមប៉ុន្តែដង្គៀបសម្រាប់ពុតថ្មិញនៅតែមានដំណ ্লাই ថ្លៃហើយមិនមែនគ្រប់គ្នាអាចទៅញវាបាននោះទេ បន្តបែតខ្លះបានប្រើបងរុំដែលធ្វើអំពីវត្ថុធាតុដើមផ្សេងផ្សេងគ្នាដើម្បីយកមករុំជុំវិញថ្មនេះហើយបន្តមកក៏ភ្ជាប់វាជាមួយនឹងខ្សែបែតថ្មនេះ piece ច្រើនប្រើផ្លុកស្បន់ឬហ្វង្ហ្វៃធ្វើជាខ្សែប៉ុន្តែអ្នកជំនាញដែលមានលទ្ធភាពជាបាថ្លៃថ្លៃនៅសម័យនោះចោលចិត្តប្រើខ្សែប្រាក់ឬមាសជាដើម ការបដិង្គិបនៅលើថ្មិញគឺជារបបគំហើញដោះធំបំផត់នៅក្នុងទស្សវត្សឆ្នាំ1970គឺជារបបគំហើញដោះធំបំផត់នៅក្នុងទស្សវត្សឆ្នាំ1970ដែលធ្វើឲ្យការជាបានមិនធ្វើឈឺចាប់និងមានភាវគភិបជាងមុនដោយសារបច្ចេកទេសថ្មិញមានការប្រវើឡើងប្រាក់មាសនិងលោហៈធៀបផ្សេងៗទៀតត្រូវបានជំនួសដោយដែកអ៊ីណុកដែលធ្វើឲ្យដង្គៀបមានតម្លៃសម្រម្យនិងងាយស្រួលពុតជាងមុន